បាទសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់ដែលនិយមតាមដានទស្សនារាល់ការផ្សាយរបស់ Read Cambodian New Daily ទាំងអស់ជាទីគោរពបាទនៅថ្ងៃនេះខ្ញុំសូមអានក៏លើកលើកយកនៅព័ត៌មានមួយដែលគួរចាប់អារម្មណ៍មែនទែនមួយប្រហែលថ្ងៃមុននឹងឃើញបរោះម្នាក់គាត់ជិះឡានមកបង់កដាស់ជាប្រភេទឡាន Pick up ហើយគាត់មានការឆ្លោះប្រកែកគ្នាជាមួយអ្នកជិះម៉ូតូណាអានេះគឺតាមអ្វីដែលយើងមើលឃើញក្នុងវីដេអូហើយបន្តក្រោយមកបរោះម្នាក់នេះបរោះនឹងក៏ទាញយកកំភ្លើងអាការស្វែងបត់យ៉ាងសាហាវមិនធម្មតាញាក់សាច់យករបស់គម្រាមណាហ្នឹងហើយទៅក៏ឃើញវីដេអូហ្នឹងក៏ត្រូវបានចែកប្រងព្រាត់សំការអន្តរកម្មពីអាញាធរដែនដីអញ្ចឹងទៅឥឡូវនេះសតថ្ងៃនេះឃើញគេនាំខ្លួនគាត់ហ្នឹងគាត់ឈ្មោះញឹកផលភេទប្រុសអាយុ38ឆ្នាំក្មេងតែបងប្អូនណាបាទហើយខ្ញុំដែររស់នៅភូមិស្នងកែងឃុំក្បាលទឹកស្រុកទឹកផុសខេត្តកំពង់ឆ្នាំងបាទគម្រាមកំហែងនឹងកាន់កាប់ដឹកជញ្ជូនអាវុធដោយគ្មានការអនុញ្ញាតហ្នឹងដល់ឥឡូវគេចាប់បាត់ណាគេចាប់បាត់ហ្នឹងហើយឃើញវីដេអូហ្នឹងគាត់រៀងខែងរែងណាបងប្អូនណាខែងរែងមែនទែនខ្ញុំភ័យខ្លាចតែគាត់បាញ់អ្នកម៉ូតូទៅផងអ្នកនេះជិះម៉ូតូផងតែឥឡូវចាប់បាត់ហើយណាមើលរៀងគាត់ណាឥឡូវអានយើងអានព័ត៌មាននឹងទាំងអស់គ្នាតោះខ្ញុំអានព័ត៌មានអស់នេះចុះនេះអ្វីដែលបានមកពី Facebook នៃឈ្មោះបងប្រុសឈ្មោះ10000ជោគជ័យគាត់និយាយក្នុងអត្ថបទនេះយើងនិយាយថានាំខ្លួនជើងខ្លាំងប្រើអាការស្វ័យបត់គម្រាមពលរដ្ឋមកដល់ស្នងការនគរបាលខេត្តកំពង់ធំព្រឹកមិញនេះហើយអូខេកំពង់ឆ្នាំងជនសង្ស័យដែលប្រើអាការស្វ័យបត់គម្រាមប្រជាពលរដ្ឋកាលពីរសៀលម្សិលមិញត្រូវបាននាំខ្លួនមកកាន់ស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងនាព្រឹកម៉ោង7នេះនេះបើតាមការបញ្ជាក់អ្នកនាំពាក្យស្នងការនគរបាលខេត្តកំពង់ឆ្នាំងអធិរាជស្នេហ៍ត្រីអ៊ីប៊ុនធឿនឯកសារសមត្ថកិច្ចស្នងការខេត្តឲ្យដឹងថារថយន្តដែលប្រើជាកម្មសិទ្ធិកម្មសិទ្ធិករញឹកផន់មានអាសយដ្ឋានផ្ទះលេខ 33C ផ្លូវលេខ376ផ្ទះលេខអានេះផ្លូវផ្លូវ 288A ភូមិគៀនឃ្លៀងសង្កាត់ព្រែកលៀបខណ្ឌរសីកែវខេត្តរាជធានីភ្នំពេញនៅវេលាម៉ោង 8:10 នាទីយប់មិញឥដំស្នេហ៍ត្រីអ៊ីប៊ុនធឿនស្នងការរងទទួលបន្ទុកសេនាធិការនិងជាអ្នកនាំពាក្យនៃស្នងការរដ្ឋាភិបាលនគរបាលខេត្តកំពង់ឆ្នាំងបានបញ្ជាក់ឲ្យដឹងថានៅថ្ងៃទី31ខែ8ឆ្នាំ2020វេលាម៉ោង16:45 នាទីនៅចំណុចផ្លូវចូលចំការអំពើក្រុមហ៊ុនលោកអកញាញឹកផន់ហៅកៅស្ថិតនៅភូមិថ្នល់កែងឃុំក្បាលទឹកស្រុកទឹកផុសខេត្តកំពង់ឆ្នាំងមានកើតមានករណីទំនាស់រវាងកូនប្រុសលោកអកញារហស្សនាម09ជិះរថយន្តនិងឈ្មោះប្រាក់សម្បានមានគ្នា2នាក់ជិះម៉ូតូរហូតបណ្ដាលឲ្យឈ្មោះ09ទាញកំភ្លើងវែងពីក្នុងរថយន្តគម្រាមជនទាំង2នាក់ក្រោយពីទទួលបានព័ត៌មានលោកស្នងការនគរបាលខេត្តបានបញ្ជាកម្លាំងជំនាញនិងលោកអធិការនគរបាលស្រុកទឹកផុសចុះទៅកន្លែងកើតហេតុដើម្បីຈັດការតាមនីតិវិធីឥឡូវបានហើយឈ្មោះគាត់កូនអកញ៉ាដែរអញ្ចឹងមិនអញ្ចឹងណាអូខេអញ្ចឹងហើយអញ្ចឹងមកថាមានលុយមិនប្រកាសថាធ្វើអ្វីបានគ្រប់យ៉ាងទេឥឡូវនេះហ្នឹងហើយអរគុណច្រើនបងប្អូនដែលបានចូលមកទស្សនាហើយសូមតាមដានផ្សេងទៀតខ្ញុំនឹងព្យាយាមរកនៅព័ត៌មានដែលគួរចាប់អារម្មណ៍ផុសជារៀងរាល់ថ្ងៃបាទអរគុណច្រើនជម្រាបលាបងប្អូន